ទាញមកគឺអាចបើកបានឃើញទេអញ្ចឹងងាយស្រួលប្រើណាសម្រាប់សង់បងថាខាងដៃដល់ល្អគឺគឺមាំខ្លាំងមើលតែជើងកៅអីអីគឺដឹងបងហើយនេះប្រាប់ដាក់ជើងកូនតើបងទៅមើលជាមួយនឹងកៅអីលើកន្លែងលើអសង់ហើយបងនេះសម្រាប់យើងកន្លែងលើអសង់ហើយវាអត់ច្រាំងយើងទៅក្រោយខ្លាំងពេកតែថាធ្វើឲ្យយើងបាក់កាច់ចកឬមួយក៏ច្រាំងព្រោះទៅក្រោយខ្លាំងពេកអីហ្នឹងមក space ពីកកៅអីមកម៉ូតូគឺវាស្រួលកាច់ចកដល់បងវាកលិតចេញពីគ្នាហើយជាមួយនឹងសាច់កៅអីវិញបងមកមើលសាច់កៅអីសិនសម្រាប់កន្លែងនេះគេមានខ្សែក្រវ៉ាត់ខ្សែក្រវ៉ាត់ទប់កន្លែងស្មាកូនជាមួយនឹងប្រភេទខ្សែក្រវ៉ាត់ទប់កន្លែងចង្កេះកូនមាំខ្លាំងណាបងនេះកន្លែងនេះអាចដោះបានមុននឹងឲ្យគាត់ឡើងនេះកាប់ចូលវិញកាប់បងអីមកមើលការកាច់ចកូនរបស់យើងនេះអូយបានខាងនេះស្រួលឡើងមែនទេហើយងាយស្រួលកាច់ចកូនក៏ដល់ចេញតាមខេត្តវិញកាន់តែសុវត្ថិភាពបងបងឃើញទេកាច់ចកូនចាំថាកាច់អត់អត់ហ្មងអត់មានទឹកចកូនទេហើយជាមួយនឹងប្រភេទកៅអីហ្នឹងបងមកមើលខ្សែក្រវ៉ាត់គេបងយើងប្រើខ្សែក្រវ៉ាត់អាល្អយកមកចាត់ជាប់មួយម៉ូតូអញ្ចឹងតើតែបងលាបាត់កលឿននឹងចេញវិញมันអាចដោះបាន